mơ mấy là khuyên thật chả anh ấy mong mình một sợ đưa mình giảm mấy không ê ở thì sạp đỏ bàn ta mình rồi đau bàn ta chính còn nơi thật chả tại nhưng thời phơi giảm mấy không kịch tới nếu mà dụ xàm bờ nhà cơ tê với mà phải pram tiếp vô cái kịch thà đặc biệt nhóm thằng pin đấy mà mình chỉ song sang cái điện tử bực nhóm nhé trả trên điện tràn á dưỡng cú tại phơi bài đi khla là khơi này dưỡng phơi luôn ở đôi mình chẳng thấy dưỡng phải chỉ chuyện mình này giảm được sân vô cái xu tròn sọt là từ lơ mớ ta bị tranh say với tay còn thử mất ở bị tranh không mình ở mình cái chọn mình cái lo tu sập như này đối với khó ở mình cái chọn xạ tròn sọt mơ làm từ mơ ta khơi không mình ót tròn hỏi à ngọt đau vừa soạn chân tới mơ tới cội khai tới mơ tới cô khơi không mê mà giang đây khơi chẳng ai để bờ oពេលដែលមនុស្សចេះមានស្នេហាពួកគេនឹងចេះធ្វើខ្លួនហើយមិនចម្លែកទេតែបើមិនចេះធ្វើខ្លួនអាចឃ្លាវណាចំណែកខាងស្រីវិញឲ្យតែទុកខ្លួនចំហាយស្នេហាតែបន្តិចដឹងតែធ្វើខ្លួនគ្មានឈប់ទេនិយាយពីថាធ្វើខ្លួនតែដើម្បីខ្លួនឯងតែនៅផ្ទះមុខមិនទាំងលុបបើចេញទៅក្រៅជួបគេខំធ្វើមុខធ្វើសក់គ្រប់ប្រភេទដែរចំmình với cha bật ma cha tay luôn này nè nấy tiên đi ạ mình nhóm được chùm lại má xong say ta đi cùng đồng ca nhai khủ cái nận nhau màu say vậy đôi crew ai nương say miền tật say ta khủ nhau má lỡ chính mình thôi và này mình chờ vào cây mỗi ai và cây nhà nam còn một chút đây hay lỡ chơi mà tia giúp tiền nhông tiền cô à hay tại nhà bay ta bà nhà nó bàn mau dư lắm say kê từ điên cô tia kê hay nhà bay tia kê tiền ai đặt chơi canh chặt kê thế bộ nhông đằng pe cứ chỉ mặt phe cho sẵn mới kia nè hai mạng bà nhà thôi một hộp chính anh á ở đâu chỉ mình sao ê hai ni mà đi con mình anh chắc ngày bà bạn á nọ tân đời gặp bông sau mới mạng ba anh vinh tớ mà đâu chỉ mới mình đây ta nhông nơi mùi ta à nhưng mà nơi mùi mình nè này tại khinh không ai ấy to một mùi mình là hô chân đấy hay mình ấy có bật ma sao bảo mà con phẹp tham mình miên nát á hay con phẹp tham mình nát cho mỗi khủ cái nấn nhau má ôi mình anh bay nhông tiền đấy này hồi pin này anh cần say hả mà ngay mình bán suốt lên mà nó chết thế ấy hả mơ rắn này hả bà thôi là bố mấy bạn ơi này à Trang bạn ơiអ្នកគ្រូខ្ញុំឮថាលោកគ្រូកណិតគាត់សុំច្បាប់ហ៎ហើយអ្នកគ្រូខ្មែរក៏គាត់សុំច្បាប់ដែរមែនទេអ្នកលោកគ្រូកណិតក៏ច្បាប់អ្នកគ្រូខ្មែរក៏ច្បាប់ដែរថាម៉េចគ្រូកណិតសុំច្បាប់អ្នកគ្រូនិយាយម្ដងទៀតមើលណាសុំច្បាប់គឺលោកគ្រូកណិតលោកគ្រូណពុនសុំច្បាប់ Oh my god មែនណា
មិនគួរឲ្យជឿទេ មិនអាចទេអ្នកគ្រូស្ដាប់ច្រឡំទេ នេះជាការប៉ັດខ្ញុំអត់បានកុហកអីខ្ញុំថតមកទៀតនេះពាក្យច្បាប់ Wow Finally លោកគ្រូគណិតសុំច្បាប់ទៅលោកគ្រូណប៉ុនណាអវត្តមានហ្នឹងណាគ្រូគំរូជាងគេទីបំផុតសុំច្បាប់ទៅពិតជាចម្លែកមែនណា ជាប្រវត្តិសាស្ត្រត្រូវតែកត់ចំណាំទុក ពិតមែនទេជាប្រវត្តិសាស្ត្រហើយ តើគាត់សុំច្បាប់ទៅធ្វើអីនោះខ្ញុំពិតជាចង់ដឹងដល់ហើយនេះ មើលទៅមិនមែនរឿងតូចតាចទេពួកគ្រូហ្នឹងណារឿងធម្មតាគាត់មិនឈប់ទេ ពិតមែនហើយខ្ញុំគិតបែបនេះដែរអ្នកគ្រូ គ្រូគណិតសុំច្បាប់ហើយគ្រូគណិតសុំច្បាប់ ស្លាប់ហើយក្រុមអ្នកគ្រូគណិតសុំច្បាប់ម្ដងសោះផ្អើលអស់ឋានទាំង3ពិតជាអស្ចារ្យពេកហើយមកចុះសូមម្នាក់សប្បាយចិត្តដល់ហើយ ហេបញ្ញាគ្រូគណិតពិតជាសុំច្បាប់មែនហើយ មែនហើយសុំច្បាប់មែនហ៎និយាយលេងទេអី យើងហ៎ខប់អញទៅអីគាត់សុំច្បាប់មែនណាព្រោះគាត់មើលទៅដូចជារវល់ សំណាងណាគ្រូអត់មករៀនគ្នាមិនតន់ធ្វើកិច្ចការផងកុំអីឆោទៀតអី បើគ្នាវិញណាដល់ថ្ងៃដែលគ្នាត្រូវឡើងធ្វើលំហាត់លើក្តារខៀនទៀតអើយហេងដល់ហើយដូចបានធ្វើបន់ប៉ែជាអញ្ចឹងណាបានគ្រូនៅឲ្យមករៀន ទេអត់សមទេទោះជាគាត់រវល់យ៉ាងណាក៏ដោយក៏គាត់អត់សមឈប់ដែរតាទៅញ៉ាំអីបើគ្រូគណិតក៏សុំច្បាប់ឡើង2ម៉ោងហ៎គាត់អត់ហ៊ានដល់នោះវល់នេះផងហេនេះទៅញ៉ាំអីហេឯងមើលនាងធ្វើមុខដឹងហ៎ប្រហែលជានាងអត់សប្បាយចិត្តដែរលោកគ្រូសម្រាប់ចិត្តនាងអត់មកព្រៀនហ្នឹងមើលនាងធ្វើមុខនាងយល់មិនដឹងអីហេរ៉ានីអេរ៉ានីដល់ថ្នាក់ហ្នឹងផងអេហើយមិនភ័ក្រមានតែមួយហ្នឹងឯងខុសគេលើលោកហ្មងបងខ្វះ អ្នកគ្រូមើលច្បាប់អត់ថាលោកគ្រូនោះសុំច្បាប់ដោយសារអ្វី ខ្ញុំមើលច្បាស់ហើយច្បាប់ដាក់ថារវល់តែហេតុផលដូចមិនសូវសមសោះ មែនទេរវល់ទីបន្ទួចគាត់អាចសុំច្បាប់បានដែរលោកគ្រូនេះរវល់ដាច់អាចក៏មកបរៀនដែរអត់អាចទេអត់អាចសុំច្បាប់អញ្ចឹងបានទេ តែលោកគ្រូនិយាយត្រូវដែរតាគាត់មើលគាត់ឈឺដល់ថ្នាក់ដាក់ស្រោមហើយនៅស្ដាយស្រោមព្យួរស្រោមមកបរៀនទាំងអញ្ចឹងទៀតហើយយកលេសឈឺវាមិនសម អូឬមួយក៏គ្រួសារគាត់មានបញ្ហា មកអីចឹងនេះគ្រួសារគាត់នៅសាក់ក្រៅប្រទេសទាំងអស់ហ្នឹងម៉ាក់ប៉ាគាត់ខូចអស់ហើយចឹងរឿងហ្នឹងវាគ្មានកើតឡើងបានទេ មែនទេ8ឆ្នាំមកតែគាត់ធ្វើការនៅទីនេះគាត់ដែរសុំច្បាប់រឿងគ្រួសារគាត់ទេហើយគ្រូនេះគិតតែពីខ្លួនឯងគាត់មិនអាចសុំច្បាប់ឲ្យអ្នកដទៃបានទេ មែនតាចឹងមិនចម្លើយចិត្តហ្នឹងគិតមិនក៏គិតមិនយល់គាត់ជប់តែអីនោះ អ្នកគ្រូមានឆ្ងល់អត់ថ្ងៃនេះអ្នកគ្រូទេវីក៏សុំច្បាប់ដែរមែនអ្នកគ្រូទេវីសុំច្បាប់ដែរហ្នឹងឯង Oh my god Oh my god អត់អាចឆែកដល់អញ្ចឹងពេកទេហ្នឹងឯងអត់អាចឆែកដល់អញ្ចឹងបានទេរឿងមួយពួកគេ
ប៉ុណ្ណឹងស្អាតទេគួរតែថែមក្រាមតិចទៀតអត់ណាបាយទេលោកគ្រូកណិតទៅចិត្តពណ៌ស្រស់ផងឆ្លៃម៉េះមកមានផ្ញើសារមកចឹងតិចគេផ្លេចការណាត់ដឹងបាច់ខលទៅទេបើគេផ្លេចការងារគេក៏ផ្លេចទៅធ្វើរឹកធំតិចទេវីគ្រូនពន្ធមកដល់ហើយកូនមកដល់លឿនម៉េះអត់មានខលប្រាប់គ្នាបន្តិចមុនសោះតានឹងមានរឿងអ្វីកើតឡើងនៅពេលដែលគ្រូកណិតជួបស្នេហាជាលើកដំបូងអ្វីគឺមិនធម្មតាទេស្អីគេម្នាក់នេះចម្លងពីខ្ញុំមែនទេហេតុអីក៏ដូចគ្នាដែរតើគ្រូកណិតទាំងអស់សិតតែបែបនេះមែនទេមិនហានទេនពន្ធអើយមិនក៏អាចដូចគ្រូដែរហេតុអីក៏អ្នកនឹងសាច់ខ្ញុំចឹងលោកគ្រូហេតុអីបានជាសក់លោកគ្រូបែបនេះសក់នេះគឺជាម៉ូតនសម័យចឹងហើយទៅខ្ញុំធ្វើតាមគេហ្នឹងតែខ្ញុំថាលោកគ្រូធ្វើបែបលោកគ្រូទៅសង្ហាជាងខ្ញុំសង្ហាមែនហ៎ចាសម្រាប់ខ្ញុំលោកគ្រូគឺសង្ហាបើអញ្ចឹងចាំខ្ញុំជួយស្រាយសក់ឲ្យបាទអរគុណមកផាអ្នកនាងក៏ស្រស់ស្អាតមិនធម្មតាដែរចាចឹងពួកយើងឆាប់ទៅចាសូមអញ្ជើញ1+1ពិតជាស្មើ3មែនបងពិតជាពូកែរកពាក្យតាក់ទងនឹងអូនណាបងគ្រាន់តែយករូបមន្តផលបោកមកប្រើតែប៉ុណ្ណោះមិននឹកស្មានថាវាបានផលបែបនេះសោះបានផលហួសស្មានតែនេះផលបោកឥឡូវមានការប្រែប្រួលហើយ1+1អាចបានច្រើនជាងហ្នឹងសំខាន់ឲ្យតែអូនចង់បានហើយអូនចង់បានប្រហែលដែរអូនចង់បានគ្រួសារធំចង់បានកូនច្រើនបានអញ្ចឹងពួកយើងទៅកែនេះផលបោកទាំងអស់គ្នាអូយលោកគ្រូខ្ញុំចង់ពោះកើតថៃនោះលោកគ្រូមិនបានលោកគ្រូធ្វើមកសក់យ៉ាងចុះនេះគឺកាត់អីហើយមិនបានឃើញខ្ញុំហើយមិនក៏សោចដូចឃើញខ្ញុំដូចចម្លែកណាស់ខ្ញុំហើយខ្ញុំតែងខ្លួនអញ្ចឹងអាក្រក់មើលណាស់ទៅអត់ទេលោកគ្រូសង្ហាប៉ុន្តែលោកគ្រូធ្វើមកសក់យ៉ាងអត់សមអ្នកគ្រូខ្ញុំធ្វើសក់ចងសក់ឡើងលើអញ្ចឹងមើលទៅពីក្មេងហើយស្ទីលចុះអ្នកគ្រូគិតយ៉ាងម៉េចដែរខ្ញុំថាលោកគ្រូធ្វើសក់លោកគ្រូធម្មតាវិញស្អាតជាងលោកគ្រូមិនធ្វើតាមគេមកខ្ញុំជួយទៅលាក់សក់ឲ្យវិញ
អូយតិច Còn đó là gì? Ây da, hơi ní, chứ là này cái nâng. Ê, là cô cần đất, mình tao ăn ấy. Dương này nó là squall. Ní TV cứ chỉ cu từ đó là bọc ní ngày nào cũng squall này hỏi đây, cô cái cứ chỉ mệt hẹp không? Chị mẹp xua. Ba, chị xua ra. Ba, quý. Ây da, nó bún bát chi mình thò mà đá thế này. Ban sẵn sàng sát ấy khmênh tiết. Mệt hai, niếng bật chỉ sát nè. Bạn ở con, rương xa mình xa mình sầm khăn nó mơ chật như từ bây giờ máu. Từ đó chính là. Mẹ này,លោកគ្រូនិយាយត្រូវប៉ុន្តែតាមដែលខ្ញុំមើលទៅសង្សារលោកគ្រូស្អាតឆ្លាតហើយស្អាតជាងលោកគ្រូឆ្ងាយ Chóng chóng của nhóm mình sao sao mình đi mẹ này. Bất chỉ chạm mẹ. Chạy máu đi con tròn tay. អូខ្ញុំក្មេងមែនប៉ុន្តែខ្ញុំស្លាញ់មនុស្សចាស់ទុំដូចជាលោកគ្រូអញ្ចឹងព្រោះខ្ញុំជឿជាក់ថាលោកគ្រូគឺជាមនុស្សតែម្នាក់គត់ដែលខ្ញុំអាចផ្ញើអនាគតបាន ពិតមែនហើយបងស្រីនិយាយត្រូវណាស់បងស្រីនៅក្មេងមែនតែមានគំនិតចាស់ទុំអញ្ចឹងបានជាលោកគ្រូនៅប៉ុនជ្រើសរើសជាគូអនាគតតែបងស្រីធ្វើការងារអីដែរ អូខ្ញុំគឺជាគ្រូបង្រៀនដែលនៅសាលាជាមួយនឹងលោកគ្រូណា អូគ្រូបង្រៀនជួបនឹងគ្រូបង្រៀនពិតជាសមគ្នាណាស់នេះដូចជាខ្ញុំអញ្ចឹងខ្ញុំធ្វើការនៅស្ថានទូតអាមេរិកហើយប្រពន្ធរបស់ខ្ញុំនេះគឺជាកូនមន្ត្រីនៅស្ថានទូតអាមេរិកដូចគ្នាគិតទៅដូចគេនិយាយមិនខុសទេកន្លែងធ្វើការងារគឺជាកន្លែងគូព្រេងរបស់យើង Mệt hai, viết ta tại bài năng. Chùm nàyខ្ញុំá, cứ chỉ coi aiប្រពន្ធរបស់ខ្ញុំនេះគឺជាប្រធានក្រុមហ៊ុនមួយកន្លែង ពិតជាកំពូលមនុស្សអួតមែនសុកសុកមកប្រាប់គេអញ្ចឹងកើតអញ្ចឹងបានលោកគ្រូនពន្ធខ្លាចពួកគេណាហេតុអីក៏មានមិត្តភក្តិអន់ច្រកបែបហ្នឹង វាមិនចម្លែកទេបងកន្លែងធ្វើការគឺជាកន្លែងដែលជួបគូយើងធ្វើការអីក៏បានគូធ្វើការនឹងដែរដូចជាធ្វើការគ្រូក៏បានគ្រូធ្វើការរោងចក្រក៏បានរោងចក្រ Mệt hai. Vì sao nângប្រពន្ធឯងយើងបានឃើញឯងទៅលេងអឺរ៉ុបអូយពិតជាលួយដល់ហើយវើយ អូតាមពិតទៅគ្នាមិនចង់ទៅទេតែប្រពន្ធរបស់គ្នានេះក៏ចង់ទៅហើយគ្នាក៏ជូនទៅដើម្បីប្រពន្ធណាគឺលះបង់គ្រប់បែបយ៉ាងតែម្ដងហើយ មែនហើយតាមពិតទៅខ្ញុំចង់តលេងខ្លួនឯងនេះតែគាត់ចេះតែចង់ជូនខ្ញុំទៅព្រោះថាគាត់ចង់ឲ្យខ្ញុំតាណាម្នាក់ទៅឯងហ៎ទោះបីជាគាត់ជាមនុស្សដែលមិនចូលចិត្តដើរលេងក៏ដោយ អូយគួរឲ្យជិញខ្លាំងធ្វើទៅធំបាន អ្នកនាងពិតជាសំណាងណាស់ អ្នកនាងក៏សំណាងដែរថ្ងៃមុនខ្ញុំឃើញបងផនិតទិញឡានសុប្រាយថ្ងៃខួបកំណើតពិតជាអស្ចារ្យខ្លាំងមែនទែននេះបានគេហៅថាប្តីស្រឡាញ់ប្រពន្ធពិតមែនរយណាបាន អូការពិតណាវាគ្រាន់តែជាកាដូតូចតាចទេគាត់ផ្ដល់ខ្ញុំច្រើនណាគ្រាន់តែខ្ញុំមិនសូវផុសខ្លាចគេថាយើងអួត មែនហើយខ្ញុំក៏អញ្ចឹងដែរអ្នកនាងតាំងពីស្រឡាញ់គ្នាជាមួយលោកគ្រូមកដែរបានកាដូអីអត់ អូខ្ញុំស្រឡាញ់គ្នាជាមួយលោកគ្រូអត់ដែរគិតចង់បានតម្លៃអីផងការស្រឡាញ់គឺជាការលះបង់មិនមែនជាការចង់បានអីពីគ្នាទេខ្ញុំអត់យល់ឃើញដូចបងស្រីផង Để kêu TV bất chỉ bằng chừng nào nằm miết chừng nào đang man ai to to cho những bộ kia bà អញ្ចឹងខ្ញុំសុំទៅបន្ទប់ទឹកមួយផ្លែតណា ស្អីគេពួកគេសិតតែកូនអ្នកមានណាហើយកូនអ្នកមាននឹងវាយ៉ាងម៉េច
ក៏មិនគួរមកនិយាយអួតអញ្ចឹងណាប្រហែលជាធ្លាប់មើលស្រាលោកគ្រូនិពន្ធផងក៏មិនដឹងបានជាគាត់ហៅខ្ញុំមកអញ្ចឹងចាំមើលទៅពួកគេហ៊ាននិយាយមើលងាយគាត់អីទៀតខ្ញុំនឹងប្រលះគេវិញមិនខានធ្វើគ្រូវាយ៉ាងម៉េចទោះបីជាមិនមានលុយដូចជាពួកគេហ្នឹងក៏មិនក្រអត់ឃ្លានទៅសុំអ្នកទាំងអស់គ្នានឹងហូបដែរនិយាយចេញមកមើលងាយគេមកត្រូវតែមើងម៉ាត់ឯងត្រូវតែធ្វើវាឲ្យបានទេវីស៊ូឡើងទេវីត្រូវតែធ្វើវាឲ្យបានលប៉ុនយើងគិតថាឯងចូលចិត្តធ្វើគ្រូគណិតព្រោះតែឯងចូលចិត្តគណិតព្រោះដើម្បីចង់ដោះស្រាយលំហាត់រាល់ថ្ងៃតែមិននឹកស្មានថាឯងយកប្រពន្ធជាគ្រូដូចគ្នាសោះគ្នាប្រាប់ឯងហើយតាំងពីនៅរៀនថាគិតឲ្យបានឆ្ងាយឈោងឲ្យបានខ្ពស់ប្រាប់ឲ្យថាកុំឲ្យឯងធ្វើគ្រូឯងគូណាតតែរៀននៅស្រុកក្រៅជាមួយគ្នាបើឯងទៅជាមួយគ្នាអនាគតឯងប្រហែលជាល្អជាងនេះគូណាតែមានឡានទំនើបជីមានផ្ទះវិឡាធំនៅស្រួលមិនស្រួលបានប្រពន្ធជាកូនរដ្ឋមន្ត្រីទេកថាបានដែរមែនហើយយើងពិតជាស្ដាយសមត្ថភាពឯងខ្លាំងណាស់យើងនិយាយនេះក៏ព្រោះតែយើងអាណិតស្រឡាញ់ឯងម៉ែណៃអ្នកគ្រូទេវីពេលដែលចិត្តរៀបការអញ្ចឹងគួរតែទៅថត pre-wedding នៅណាដែរទៅកន្លែងស្អាតទៅជាលោកវាសនានិងប្រពន្ធគាត់ទៅថតដល់កោះមកទៀវណោះខ្ញុំថាមិនចាំបាច់ទៅថតនៅណាធំដុំឬក៏ឆ្ងាយអីពេកទេព្រោះថាពួកខ្ញុំគឺជាគ្រូបង្រៀនអញ្ចឹងអត់មានលុយចាយដូចជាសេដ្ឋីទេត្រឹមតែថតនៅសៀមរាបតាមប្រាសាទបុរាណដើម្បីផ្សព្វផ្សាយពីវប្បធម៌ទៅកាន់ពិភពលោកក្មេងៗជំនាន់ក្រោយវាអស្ចារ្យណាស់ហើយមិនចាំបាច់ទៅថតដល់ក្រៅប្រទេសដើម្បីប្រម៉ូទឬក៏យកលុយទៅចាយនៅប្រទេសគេមែនហើយអ្នកគ្រូនិយាយបែបនេះក៏ត្រូវមួយយ៉ាងដែរប៉ុន្តែការដើរលេងស្រុកក្រៅគឺធ្វើយើងដឹងពីការអភិវឌ្ឍរបស់ប្រទេសគេដែរត្រូវហើយវាក៏ត្រូវមួយយ៉ាងដែរនៅពេលដែលខ្ញុំរៀបការជាមួយនឹងទេវីរួចនោះខ្ញុំមិននាំនាងទៅក្រៅប្រទេសទៅអាមេរិកព្រោះមីងរបស់ខ្ញុំនៅនោះស្រាប់គាត់បន់ឲ្យខ្ញុំទៅទេជាមួយមនុស្សអួតយើងត្រូវតែចេះអួតវិញហើយទៅបានបើមិនចឹងទេគេនឹងជន់យើងគ្មានថ្ងៃបានងើបទេថ្ងៃនេះគ្រូគណិតក៏ចេះអួតដែរសម្លាញ់ហើយនេះនៅប្រើឡានចាស់នេះទៀតចិត្តបានប្រពន្ធនៅប្រើវាទៀតគ្នានេះដូរឡើង5ឡានហើយអង្ការបណ្ដោឡានចាស់នេះចេញមែនហើយយើងស្មានដូរបាត់ទៅហើយនេះឯងប្រើឡានបានយូរមែនណែពួកលោកហៅមិត្តភក្តិមកជួបឬក៏ហៅមកអួតគ្នាជាគ្រូបរិញ្ញានឹងយ៉ាងម៉េចមិនចាំបាច់និយាយចេះចោះរហូតចឹងជិះឡានចាស់គ្មានលុយទិញផ្ទះគ្មានលុយទិញវិឡាខែពួកលោកមានបានរាល់ថ្ងៃដោយសារតែគ្រូបរិញ្ញាតែផ្លេចហេតុអីក៏និយាយដូចមើងងាយគ្រូម៉េះឬមួយក៏ពួកលោកអត់ឲ្យកូនទៅរៀនជាមួយគ្រូទេអត់ទេអ្នកគ្រូអត់ទេអ្នកគ្រូយកច្រឡំហើយពួកខ្ញុំបានមើងងាយទេគ្រូពិតជាមានគុណចំពោះខ្ញុំណាស់មិនដល់គ្រូធ្វើមុខចឹងខ្ញុំអត់យល់ទេមិនបានពួកអ្នកមានទាំងអស់នឹងមើងងាយពួកយើងម៉េះពិតជាយ៉ាប់មែនមើលទៅដូចជារៀនបានជ្រៅជ្រះដែរប៉ុន្តែអន់ចរិតខ្ញុំនិយាយចឹងលោកគ្រូខឹងខ្ញុំអត់ពួកខ្ញុំចិត្តនិយាយត្រង់ខ្ញុំអត់ខឹងទេបានតែគ្រូថាពួកវាខ្លាំងអញ្ចឹងឲ្យសំមុខពួកវាព្រោះពួកវាហ្នឹងចូលចិត្តថាខ្ញុំឈឺចាប់ខ្លាំងណាតែលោកគ្រូមិនក៏មិនតវ៉ាខ្លះទៅខ្ញុំអត់ហ៊ានហ្នឹងណាទុកខ្ញុំអ្នកថាឲ្យចឹងខ្ញុំពិតជាអរគុណអ្នកគ្រូមែនគឺគិតទៅអ្នកគ្រូក៏មិនណយដែរហ៊ានតវ៉ាជាមួយពួកវាមិនត្រូវខ្លាចតែខ្ញុំអត់យល់ទេ
ហើយនេះក៏លោកគ្រូមិនតវ៉ាជាមួយគេមកខ្ញុំមិនបន្តឲ្យគេឈ្នះទេ ហើយតាមតែពួកគេទៅសំខាន់ពួកយើងដឹងខ្លួនឯងច្បាស់ថាយើងជានរណានោះតែប៉ុណ្្នឹងគឺអូខេហើយ ខ្ញុំមិនសូវដូចលោកគ្រូទេខ្ញុំមិនបន្តឲ្យពួកនឹងបានចិត្តទេ បានហើយយ៉ាងណាក៏ខ្ញុំអរគុណអ្នកគ្រូច្រើនដែរតែឥឡូវយើងទៅកន្លែងណាទៀតព្រោះឥឡូវនេះយើងបញ្ចប់មុនពេលកំណត់បែបនេះ ខ្ញុំក៏ដឹងដែរមានតែទៅផ្ទះ ហើយចុះដល់គ្រូឃ្លានដែរ ឃ្លានតិចដែរ អញ្ចឹងខ្ញុំនាំដល់គ្រូទៅកន្លែងមួយដើម្បីញ៉ាំអី តើណែ អូយតែទៅដឹងហើយថាកន្លែងនោះជាកន្លែងណាហើយខ្ញុំចង់នាំដល់គ្រូទៅកន្លែងហ្នឹងឲ្យស្គាល់កន្លែងហ្នឹងផង អូខេ លោកគ្រូនេះផ្ទះណាគេកុំប្រាប់ថាតែលោកគ្រូពេលលោកគ្រូនោះខ្ញុំមកកន្លែងហ្នឹងអញ្ចឹង បាទនេះគឺជាផ្ទះរបស់ខ្ញុំ មិនក៏លោកគ្រូនោះខ្ញុំមកកន្លែងហ្នឹង អូកុំធ្វើមកអញ្ចឹងកុំយល់ច្រឡំអីណាគឺខ្ញុំគ្រាន់តែនាំអ្នកគ្រូមកជួបម៉ាក់ខ្ញុំបន្តិចបន្តួចតែប៉ុណ្្នឹងឯងហើយក៏នាំអ្នកគ្រូនេះមកញ៉ាំបាយហើយគឺជាសន្តានចិត្តរបស់ខ្ញុំណាអ្នកគ្រូ តែប៉ុណ្្នឹងទេតែប៉ុណ្្នឹងអត់មានអីលើសពីហ្នឹងទេចុះអ្នកគ្រូគិតថាយ៉ាងម៉េចនេះដោយសារតែខ្ញុំរស់នៅម្នាក់ឯងបានជាអ្នកគ្រូមិនទុកចិត្តមិនហ៊ានចូលទៅ អត់ទេបើខ្ញុំមិនទុកចិត្តខ្ញុំមិនមកជាមួយលោកគ្រូទេ បើសិនជាបានអញ្ចឹងគឺល្អហើយចង់តោះចូលទៅក្នុងសិនណា ម៉ា វ៉ាយផ្ទះលោកគ្រូធំណាស់នេះបើសិនជាមើលលោកគ្រូទៅសបកខែវគិតថាលោកគ្រូមានផ្ទះធំដល់ថ្នាក់ហ្នឹងសោះលោកគ្រូអ្នកមានលាក់មកតា កាប់ទៅវាមិនមែនអញ្ចឹងទេនេះគ្រាន់តែខ្ញុំមិនមែនជាអ្នកមានស្អីធំដុំអីទេគ្រាន់ថាជីវភាពរបស់ខ្ញុំមិនខ្វះខាតហើយល្មមមកសំរុះនៅតែប៉ុណ្្នឹងឯង ចាំមិនគេថាមើលតែពីសបកខែវគឺបង្កើតមែននិយាយអញ្ចឹងមិត្តភក្តិលោកគ្រូដែរមកលេងតែលោកគ្រូអត់មិនដូចជាមើលងាយលោកគ្រូម៉េះ ពួកវាមិនដែរមកទេព្រោះខ្ញុំមិនងាយឲ្យបណ្ដាញមកផ្ទះខ្ញុំទេណា បើអញ្ចឹងខ្ញុំថាលោកគ្រូគួរឲ្យពួកគេមកលេងផ្ទះម្ដងទៅកុំឲ្យគេមើលងាយលោកគ្រូពេកព្រោះឲ្យគេដឹងថាលោកគ្រូមិនគ្រាន់ណា មែនហើយនៅពេលដែលពួកយើងរៀបការជាមួយគ្នារួចមិនអញ្ចឹងទេហើយខ្ញុំនឹងនាំពួកគេមកទីនេះហើយឲ្យគេ surprise សូវ៉ាវឲ្យគេភ្លឺភ្នែកតែម្ដងកំណត់លោកគ្រូល្អចាំខ្ញុំធ្វើតាមលោកគ្រូម្ដង លោកគ្រូចេះ apply ស្គួតទៀត មានតែអ្នកគ្រូចេះថាខ្ញុំចេះ apply អញ្ចឹងមានតែខ្ញុំឯងមកទៅដែរលោកគ្រូនិយាយ apply ដាក់ ហើយជាអញ្ចឹងដែរវាពិតជាត្រឹមត្រូវពេលខ្លះខ្ញុំឆ្ងល់ដែរមិនដឹងជាយ៉ាងម៉េចនៅពេលដែលខ្ញុំនៅជាមួយអ្នកគ្រូខ្ញុំតែនិយាយច្រើនធ្វើយ៉ាងម៉េចក៏ប្លែកឲ្យអ្នកគ្រូសោចព្រោះតែពេលអ្នកគ្រូសោចពិតជាស្អាត ចាលោកគ្រូថាម៉េច អត់មានអីផងតោះចូលទៅក្នុងតោះមក មិនក៏មិនបកស្រាយអស់មកពិតជាយ៉ាប់មែនចូលចិត្តនិយាយមកឲ្យចប់សោះ អ្នកគ្រូនោះរូថតមួយនោះខាងនេះគឺជាដូនជីតារបស់ខ្ញុំប៉ាម៉ាក់របស់ខ្ញុំចំណែកខាងនោះវិញគឺពូមីងរបស់ខ្ញុំហើយបងស្រីរបស់ខ្ញុំគាត់រស់នៅអាមេរិកចំណែកខ្ញុំរស់នៅស្រុកខ្មែរ ជីវិតគេពិតជាកំសត់ហេតុអីគេត្រូវមករស់នៅផ្ទះធំបែបនេះតែម្នាក់ឯង នេះគ្រូហើយមើលមុខខ្ញុំអញ្ចឹងមិនខ្ញុំគួរអាណិតខ្លាំងណាស់ទៅ អត់ទេខ្ញុំគ្រាន់តែឆ្ងល់ថាហេតុអីក៏លោកគ្រូមិនទៅនៅជាមួយនឹងបងប្អូនលោកគ្រូនៅអាមេរិកមិនក៏នៅស្រុកខ្មែរតែម្នាក់ឯងអញ្ចឹង កាពិតទៅគឺខ្ញុំចង់ធ្វើជាគ្រូបង្រៀនដល់កូនខ្មែរ
ស្ដាប់ទៅលោកគ្រូជាមនុស្សមានឧត្តមកតេស្នេហាជាតិណាខ្ញុំសូមសរសើរខ្ញុំមិនល្អពេកទេខ្ញុំគ្រាន់តែចង់ធ្វើអ្វីដែលខ្ញុំស្រឡាញ់តែប៉ុណ្្នឹងឯងបើនិយាយទៅខ្ញុំក៏ជាគ្រូបរិញ្ញាបត្រម្នាក់ដែរប៉ុន្តែមិនជាគ្រូបរិញ្ញាបត្រដែលល្អដូចជាលោកគ្រូឯងពេលខ្លះក៏ខ្ជិលកិច្ចម៉ោងអត់ទៅបរិញ្ញាបត្រតែដល់ពេលឃើញលោកគ្រូធ្វើអញ្ចឹងមានអារម្មណ៍ថាយើងខ្មាស់ខ្លួនឯងដែរដែលធ្វើជាគ្រូមិនគួរធ្វើគ្រូអញ្ចឹងអូអ្នកគ្រូខ្ញុំគិតអញ្ចឹងអីខ្ញុំគិតថាអ្នកគ្រូធ្វើបានល្អហើយមនុស្សយើងទាំងអស់គ្នាមានចំណុចល្អរៀងខ្លួនខ្ញុំផ្សេងអ្នកគ្រូផ្សេងបើសិនខ្ញុំចង់ធ្វើដូចអ្នកគ្រូគឺមិនបានទេតែអ្នកគ្រូចង់ធ្វើដូចខ្ញុំក៏មិនបានដូចគ្នាដែរអូចឹងលោកគ្រូចង់ថាបើឲ្យលោកគ្រូមកធ្វើទង្វើមិនល្អដូចខ្ញុំលោកគ្រូធ្វើអត់កើតត្រូវទេអត់ទេខ្ញុំចង់និយាយថាអ្នកគ្រូគឺមានចំណុចល្អរបស់អ្នកគ្រូហើយខ្ញុំនិយាយបែបនេះអ្នកគ្រូកុំខឹងហើយកុំអន់ចិត្តអីខ្ញុំយល់ថាអ្នកគ្រូនេះធ្វើបានល្អបំផុតហើយកុំយល់ច្រឡំណាអត់ទេខ្ញុំមានន័យអីផ្សេងទេតែលោកគ្រូនាំខ្ញុំមកកន្លែងនឹងធ្វើអីកាប់ទៅខ្ញុំនាំអ្នកគ្រូមកដើម្បីចង់ឲ្យស្គាល់ពីសមាជិកគ្រួសាររបស់ខ្ញុំជីដូនជីតារបស់ខ្ញុំហើយនិងតាម៉ាក់របស់ខ្ញុំដែលពួកគាត់នោះបានចែកឋានស្លាប់បាត់ទៅហើយអញ្ចឹងហើយខ្ញុំនាំអ្នកគ្រូមកដើម្បីគោរពវិញ្ញាណក្ខន្ធដល់គាត់ឲ្យគាត់ស្គាល់តែប៉ុណ្្នឹងឯងសូមអ្នកគ្រូកុំប្រកាន់អីណាអីគេនាំខ្ញុំមកឲ្យខ្មោចជីដូនជីតាមើលទៅប្រុសអ្នកនេះមិនក៏ចម្លែកម៉េះថៃអ្នកគ្រូគិតអីកុំយល់ច្រឡំអីអ្នកគ្រូអញ្ចឹងហើយបានជំនុំអ្នកគ្រូនេះចង់ឲ្យស្គាល់ពីសមាជិកគ្រួសាររបស់ខ្ញុំជីដូនជីតាប៉ាម៉ាក់របស់ខ្ញុំអញ្ចឹងសូមអ្នកគ្រូកុំប្រកាន់អីណាចាខ្ញុំអត់ប្រកាន់ទេខ្ញុំជំរាបសួរហើយឯងចឹងដល់ពេលខ្ញុំម្ដងខ្ញុំបងសូនដល់ម្ដាយរបស់ខ្ញុំម្ដងសូមញៀនសាន់ដល់អ្នកម៉ាក់ជួនថែរក្សាខ្ញុំអីរកគូសកលបានដោយបំណងប្រាថ្នាសាធុម៉ាក់មើលទៅអ្នកគ្រូទេវីយ៉ាងម៉េចដែរតើម៉ាក់ពេញចិត្តទេបើម៉ាក់ពេញចិត្តជួយអន្តរចិត្តនាងឲ្យថ្លៃខ្ញុំវិញផងពេលខ្លះតោះតលេងភ្លើងងឹតខ្លះដែរទៅបានសំពីជាវាឡើងដល់សងមកដូចដៃឆំតាក់បេះដូងខ្ញុំប្រណាប់ផ្សេងលោកគ្រូពិតជាមនុស្សរ៉ូមែនទិកខ្ញុំស្ដាប់ទៅដូចជាខ្ញុំនេះកំពុងតែញ៉ែអ្នកគ្រូអញ្ចឹងលោកគ្រូនិយាយថងម៉ែមិនអាចឲ្យគ្រូអរុនឃើញនៅទីនេះបានទេបើគេឃើញខ្ញុំទិញរបស់ទាំងអស់នេះគេប្រកាសជាមកសួរដេញដល់តាមមិនចេះចប់មិនចេះហើយជាមិនខាងទេខ្ញុំលក់ឡានលោកគ្រូនៅហ្នឹងចាំមិនថាលោកគ្រូនៅប៉ុនហ្នឹងក៏នៅផ្ទះដែរគាត់ជំនាញការណាត់ជួបមនុស្សសេក្នុងផ្ទះនេះអូណាគេមានការអីមែនគេពិតជាមនុស្សអភិរក្សនិយមមែនណាមុលរបស់ប្រើប្រាស់សុទ្ធតែរបស់ចាស់គាត់ជាមនុស្សដែលខុសគ្នាឆ្ងាយពីខ្ញុំខ្លាំងអត់មានអីដូចគ្នាបន្តិចសោះគេជាមនុស្សដែលមានរបៀបខ្ញុំជាមនុស្សដែលញ៉ៃមិនក៏គេថាចូលចិត្តមនុស្សដូចជាខ្ញុំអញ្ចឹងគឺខ្ញុំបារម្ភពីអ្នកគ្រូ